និងឯកសារស្ដីបងប្អូនទាំងអស់គ្នាបាទឯនៅក្នុងវីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការបង្កើតនៅ wallet មួយសម្រាប់ wallet មួយនេះគឺមានការតាក់ទងគ្នាជាមួយនឹង hot wallet គាត់ថា hot wallet យើងអាចចុះឈ្មោះនៅលើ Telegram ហើយយើងអាចធ្វើការម៉ាញជាប្រភេទនៃការរបស់គេផ្ទាល់ណាហើយសម្រាប់ hot wallet នៅពេលដែលយើងធ្វើការបង្កើតហើយហើយយើងធ្វើការ connect ជាមួយនឹង wallet មួយនេះគឺយើងអាចឃើញនៅចំនួនទឹកប្រាក់របស់យើងដូចអ្នកទាំងអស់គ្នាបានឃើញហើយគឺយើងនឹងឃើញចំនួនទឹកប្រាក់នេះហើយចំនួនទឹកប្រាក់នេះគឺយើងអាចធ្វើការផ្ទេរបាទចេញចូលបានផងដែរអញ្ចឹងអ្នកទាំងអស់គ្នាគួរតែបង្កើតនៅ account មួយនេះដែលយើងត្រូវធ្វើការ connect ជាមួយនឹង hot wallet ម្នាក់មួយទៅហ្នឹងហើយអ្នកទាំងអស់គ្នាមុននឹងធ្វើការបង្ហាញពីរបៀបនៃការ create account ខ្ញុំសូមបញ្ជាក់នេះសិនណានេះគឺជា hot wallet សម្រាប់ hot wallet គឺវាមិន copy wallet ផ្សេងៗដែលអ្នកទាំងអស់គ្នាប្រើប្រាស់ឡើយគ្រាន់តែថា hot wallet គឺវាមានមុខងារមួយដែលអាចឲ្យអ្នកទាំងអស់គ្នាអាចធ្វើការម៉ាញជាប្រភេទនៃការរបស់គេផ្ទាល់អ្នកទាំងអស់គ្នាបច្ចុប្បន្នដឹងហើយមិនថា exchange មិនថា wallet ទេតែងតែមានកាក់ផ្ទាល់ខ្លួនរបស់គេណាកាក់ផ្ទាល់ខ្លួនគឺតែងតែមានតម្លៃខ្ពស់នៅថ្ងៃអនាគតអញ្ចឹងហើយខ្ញុំគិតថាអ្នកទាំងអស់គ្នាគួរតែសន្សំឬក៏គួរតែធ្វើការម៉ាញជាប្រភេទនៃកាក់របស់ Hot នេះទៅវាល្អបាទបានតិចក៏ដោយព្រោះយើងម៉ាញហ្នឹងគឺម៉ាញបានច្រើនទេអញ្ចឹងឯងអ្នកទាំងអស់គ្នាគួរតែធ្វើការសន្សំវាទុកទៅព្រោះតម្លៃនៃកាក់របស់ Hot នេះគឺយើងមើលមិនទាន់ច្បាស់ឡើយទេគ្រាន់តែថាក្នុងពេលបច្ចុប្បន្នតម្លៃរបស់វាហ្នឹងគឺចាប់ពី6ទៅ7ដុល្លារផងដែរអញ្ចឹងបើសិនជាយើងសន្សំបានមួយកាក់គឺយើងទទួលបានលុយចំនួន6ទៅ7ដុល្លារនេះឯងហើយបាទហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវខ្ញុំគិតថាសម្រាប់អ្នកដែលគាត់គិតថា farm បានតិចឬក៏ mine បានតិចខ្ញុំគិតថា hot wallet គឺមិនល្អសម្រាប់អ្នកទាំងអស់គ្នាឡើយសម្រាប់ hot wallet គឺល្អសម្រាប់អ្នកដែលគាត់ចូលចិត្តធ្វើការសន្សំជាប្រភេទនៃកាក់គ្រីបតូតិចក៏ដោយច្រើនក៏ដោយយើងសន្សំពេលនេះយើងទទួលបានផលនៅថ្ងៃអនាគតអូខេអញ្ចឹងឥឡូវកុំឲ្យខាតពេលយូរអ្វីដែលសំខាន់ពេលនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការ create account មួយដែលយើងត្រូវធ្វើការ connect ជាមួយនឹង hot wallet មួយនេះដើម្បីមើលនៅចំនួនទឹកប្រាក់របស់យើងនឹងឯងចឹងឧទាហរណ៍ថាពេលនេះអ្នកទាំងអស់គ្នាកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំអញ្ចឹងដើម្បីធ្វើការចុះឈ្មោះដើម្បីធ្វើការ connect wallet ទាំងពីរនេះណាអ្នកទាំងអស់គ្នាអាចកលែងមកមើលកន្លែងនេះមកអ្នកទាំងអស់គ្នានឹងឃើញចំណងជើងឬក៏ title នៃវីដេអូរបស់ខ្ញុំហើយអញ្ចឹងយើងចុចទៅលើហ្នឹងនៅពេលដែលចុចទៅលើចំណងជើងឬក៏ title នៃវីដេអូខ្ញុំហើយអ្នកទាំងអស់គ្នាអាចកលែងមកមើលខាងក្រៅមកយើងនឹងឃើញ link មួយសម្រាប់ចុះឈ្មោះហើយអ្នកទាំងអស់គ្នាចុចទៅលើ link មួយហ្នឹងទៅដើម្បីធ្វើការ download ឬក៏ដើម្បីធ្វើការ create នៅ account មួយហ្នឹងជាមុនសិនហើយសម្រាប់អ្នកដែលចង់ដឹងពាក់ព័ន្ធទៅលើផ្នែកនៃការរកលុយឬក៏ចង់ជជែកគ្នាលេងអ្នកទាំងអស់គ្នាក៏អាច join group ដែលមាននៅខាងក្រៅនៃវីដេអូនេះដូចគ្នាណាហើយសម្រាប់អ្នកដែលចង់ដឹងពីរបៀបនៃការបង្កើតនៅ hot wallet ដើម្បីធ្វើការម៉ាញជាប្រភេទនៃកាក់នេះអ្នកទាំងអស់គ្នាអាចមើលបាទនៅត្រង់ចំណុចហ្នឹងមកខ្ញុំនឹងធ្វើការដាក់ link ចូលនៅខាងក្រោមនៃវីដេអូនេះដូចគ្នាដែរណាប៉ុន្តែអ្វីដែលសំខាន់ពីនេះអ្នកទាំងអស់គ្នាអាចចុចទៅលើ link មួយនេះសិនដើម្បីធ្វើការចុចឈ្មោះនឹងអញ្ចឹងអ្នកទាំងអស់គ្នានៅពេលដែលចុចទៅលើ link របស់ខ្ញុំដែលមាននៅខាងក្រោមនៃវីដេអូហើយអ្នកទាំងអស់គ្នានឹងចូលមកកាន់ទម្រង់នៃការ download ហើយណានេះគឺជានីបាទ crypto wallet ដែលអ្នកទាំងអស់គ្នាអាចមើលឃើញបានណាសម្រាប់អ្នកប្រើប្រាស់ក្នុងពេលបច្ចុប្បន្នគឺមានចំនួនមួយអ្នកទាំងអស់គ្នាគ្រាន់តែចុចទៅលើថា installអូខេចុចទៅលើ install ហើយយើងគ្រាន់តែធ្វើការរងចាំតិចសិនហ្នឹងអញ្ចឹងពេលនេះគឺខ្ញុំបានធ្វើការដំឡើងនី crypto wallet នេះរួចរាល់ហើយបន្ទាប់ពីដំឡើងរួចរាល់អ្នកទាំងអស់គ្នាគ្រាន់តែចុចទៅលើថា open អូខេចុចទៅលើ open នៅពេលដែលយើងចុចទៅលើថា open ហ្នឹងគឺយើងនឹងចូលមកកាន់ទម្រង់នេះនេះគឺជាការ update ទេណាខ្ញុំចុចទៅលើ continue តិចសិនដើម្បីធ្វើការ update ទៅលើ app មួយនេះអូខេឥឡូវខ្ញុំបានធ្វើការ update app រួចរាល់ហើយបន្ទាប់ពីយើងឃើញទម្រង់បែបនេះអ្នកនរគ្នាអាចកលែកមកគឺយើងនឹងឃើញពីថា create new account ទី2គឺយើងនឹងឃើញពីថា import និយាយទៅពាក់ព័ន្ធទៅលើ account ដែលយើងមានហើយអញ្ចឹងណាអញ្ចឹងនៅក្នុងវីដេអូនេះដូចខ្ញុំបានបញ្ជាក់អញ្ចឹងគឺខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការបង្កើតហ្នឹងគឺយើងត្រូវធ្វើការ connect រវាងនីបាទ wallet មួយនេះជាមួយនឹង hot wallet របស់យើងដើម្បីមើលចំនួនលុយដែលយើងមានអូខេអញ្ចឹងឥឡូវយើងចេញពីកន្លែងហ្នឹងសិនអ្នកនរគ្នាអាចចូលមកកាន់ hot wallet សិនហ្នឹងហើយខ្ញុំចូលមកកាន់ hot wallet របស់ខ្ញុំដែលជា account ទី2ហ្នឹងហើយអញ្ចឹងនៅពេលដែលយើងចូលមកកាន់ទម្រង់នេះអ្នកនរគ្នាអាចធ្វើការចុចបាទខាងលើនេះណាកន្លែងមកយើងនឹងឃើញរូបដូចកូនសោមួយកន្លែងចិត្ត QR code ហ្នឹងយើងចុចកន្លែងហ្នឹងអ្នកនរគ្នាសម្រាប់អ្នកដែលគាត់ភ្លេចបាទនៅពាក្យសង្កាត់ទាំង12ខ្ទង់ក៏យើងត្រូវចូលមកកន្លែងហ្នឹងដែរណាគឺយើងត្រូវចូលមកកន្លែងហ្នឹងដូចគ្នាដែរគាត់ចុចទៅលើសញ្ញាកូនសោហ្នឹងមកបន្ទាប់មកយើងនឹងឃើញពីថា Cypress យើងចុចកន្លែងហ្នឹងមកអីបន្ទាប់មកអ្នកនរគ្នានឹងឃើញហ្នឹងបាទគឺចំនួន3កន្លោនដែរខាងក្រោមគេបងអស់យើងចុចទៅលើសញ្ញាព្រីលព្រីលហ្នឹងមកគឺយើងនឹងឃើញពាក្យសង្កាត់ទាំង12ខ្ទង់របស់យើងហើយអូខេអញ្ចឹងអ្នកនរគ្នាអាចរងចាំយើងចុច got it មកនេះគឺជាពាក្យសង្កាត់ទាំង12ខ្ទង់របស់យើងហើយខាងលើក៏អញ្ចឹងដែរយើងចុចកន្លែងហ្នឹងទៅ
bà chất tới cứ giờ đừng khơi đôi khi này nó cứ ớt khóc khi bà màn tế nó không khi ai chả thuốc ca chất lại nâng tới đồng bày khơi bà nơi bị sống ngàn tôi có khơi nơi ai ra bao nhiêu ngày nè ok chẳng cái lại ní nhưng mà không nên là ngọt khi dùng chẳng là ngọt khi tí mối cứ dân tại copy khăn khổm đi nè chạy copy máu đồng bày dân copy nơi bị sống ngàn tăng đọc bị tùng nâng chẳng ấy nè nếu bê để dân copy rồi cho hỏi nên là ngọt khi ai chanh bị cái lại nắng dân châu tự can nia và lẹt bà dương vĩnh nếu bê để dân châu một can nia và lẹt bà dương dân còn là chất lời với thầy import nâng máu ok bắt đầu mắc cái dương dục hàng lửa bà dương prao bị sống ngày tăng đập pi tung á dương dương gọi là pha của dương mấy ban copy hỏi dương chân dương sừng cọt cái lại nâng tới bà sừng cọt cái lại cái lòng tim mũi dương chơi tới lửa pha máu cứ bị sống ngày tăng đập pi tung nó cứ chụp nơi trong chùm nó đang thằng ót thêm đòn trong bắt đầu mắc dương gọi là chơi tới lửa với thao phai mai à khao đằng máu cứ dương nâng từ tua ban à khao mũi đại dương prao tới lửa bị sống ngày tăng đập pi tung nô được khía hỏi dương đừng khơi chùm luôn tập prao bao dương đại miên nơi khôn hot và lẹt được khi phong đài chứ nên ngọc ni ai chặt thua ca trong trăm cái lại nhé ok này là nè lời ní cứ rồi cho rồi này nè cứ từ tuần chuột cháy không cả bằng cả này hay bắt đầu mắc lại ní cứ dương ai chơi từ lời thằng lỗ thằng lừa đi máu bà cứ đầm bay từ tuần ban đầm đằng xem xin chẳng nghe nè lời pin ní cứ dương ban thua ca bằng cả từ tuần chuột cháy hai này ngọt nè nửa pin đã trong chục nội ní tăng gấp tới cứ dương ai pra bà nơi nhiều và lẹt mùi ní đầm bay thua ca khẩn nứt chùm mùi nắng bay nàn ban phong này nắng ngày này ngọt nè tập ban này tới nửa pin để dương miên chùm luôn tập pra bà nơi không hot và lẹt có dương ai thương chùm luôn tập ra nơi khnông trăng chùm nội ní bản nơi khnông nông nia và lẹt phong này vậy tới cứ đôi khi này đã cà prà prà cứ dương thua ca khẩn đấy chùm mũi khi này tầm đòn nâng ngày ní cứ chi về đầu mua đại nhóm bàn thua ca bằng hai pi rồi bị mình ca khẩn đấy và rồi viên hot và lẹt chùm mũi nâng nia và lẹt đã nâng ngọt nia phải chùm bàn khơi nơi trăng chùm nội ní hay nơi khnông về đầu kéo nhóm lần thua ca bằng hai pi rồi bị mình ca tê lối và chân pi hot và lẹt rồi cô chân pi nia và lẹt mũi ní cho tất cả exchange same same tiền chẳng là video này nhóm số mình chấp trong vấn đề và những chút khi nơi khả năng vừa tổ cao bằng to tiết bản.